បាទសួស្តីបងប្អូននេះតាមឈើដែរខ្ញុំយកអាឡូប្រចាំមេវាអត់មកបញ្ចុកចំណៃហើយតើទៅយកវាមកបញ្ចុកបានហើយខ្ទង់ពីអាទិត្យជាងបានចាស់ទៅបកប្រើទុកដៃមកចាស់វិញក្មេងៗវាលេងចាប់ពីវាបាញ់សត្វបាញ់អីពេញហ្នឹងមិនដឹងថៅដឹងអីតែមេវាផ្អើវាលែងមកបញ្ចុកចំណៃកូនចឹងហើយក៏យើងយកមកហើយនេះខ្ញុំយកមកដបោទូចតែនតែទៅវាពិបាកទូជាងកូនព្រាបទៀតនោះហើយវាបញ្ចុកបានមួយថ្ងៃពីរថ្ងៃព្រោះយើងថតឲ្យបានហ្វិចជាប់រាល់ថ្ងៃគាត់ឡើងឃើញការប្រែប្រួលរបស់វាយើងថតបន្តិចទៅការប្រែប្រួលវាថតបន្តិចទៅនេះគួរសមទៅដែរមកដកស្លាបលឿនតែតាមសាច់ខ្ញុំបញ្ចុកក៏បើបានប្រហែលជា10ថ្ងៃទេបានប៉ុណ្ណឹងហើយនឹងជាប់ធ្វើការជាប់បានតែ20ល្ងាចប៉ុណ្ណឹងឯងឥឡូវគេហោះមកគេស្គាល់គេដឹងថាយើងបញ្ចុកវាឲ្យតែឃើញមកគេដឹងថាគេមកលេងគេហោះមកគេស្រែកគេអីចឹងហ៊ានហោះតិចហើយប្រហែលជាអាចថ្ងៃសៅរ៍មួយសាទៀតហ្នឹង3ថ្ងៃទៀតវាហោះបានហើយរៀនចេះស៊ីចំណីខ្លះ